ឯកឧត្តមបងប្អូនខ្លះអង្វរឯកឧត្តមថាមិនអោយត្រឡប់ទៅវិញដោយសារខ្លាចគ្រោះថ្នាក់ដល់ឯកឧត្តមតើឯកឧត្តមអាចឆ្លើយតបនឹងកាត់បានទេខ្ញុំបានជម្រាបអបាញ់វិញហើយខ្ញុំធ្វើនេះគឺដោយថ្លឹងថ្លែងថ្លឹងថ្លែងមែនទេធ្វើអីក៏មានហានិភ័យដែរជីវិតរបស់ខ្ញុំមិនដឹងជាស្លាប់មិនដឹងជារស់ពេលណាទេប៊ីសតែស្លាប់នឹងជាប្រមាណដងទេដូច្នេះខ្ញុំចង់ឲ្យប្រជារាស្ត្រខ្មែរទាំងអស់មិនមែនស្លាប់ដើម្បីជាតិទេគឺរស់ដើម្បីជាតិហើយគំរូនៃមេតបមេតបដែលល្បីល្បាញដែលគេគោរពជាងគេគឺមេតបដែលច្បាំងឈ្នះដែលដណ្ដើមយកជ័យជំនះដោយមិនចាំបាច់បង្ហូរឈាមគឺច្បាំងដោយទឹកចិត្តអញ្ចឹងហើយបានខ្ញុំសូមអំពាវនាវឲ្យប្រជារាស្ត្រខ្មែរពង្រឹងទឹកចិត្តរបស់យើងហើយធ្វើសេចក្តីសម្រេចបដិញ្ញាចិត្តខ្ពស់ជាមួយគ្នាបើយើងមានទឹកចិត្តយើងចេះសម្រេចបែបហ្នឹងគឺយើងឈ្នះក្នុងចិត្តយើងសិនពេលនោះបានយើងឈ្នះលើសមរភូមិហើយឈ្នះលើសមរភូមិបែបហ្នឹងគឺមិនចាំបាច់បង្ហូរឈាមទេគឺប្រជារាស្ត្រខ្មែរឈ្នះទាំងអស់គ្នាហើយយើងនឹងរៀបចំប្រទេសឲ្យបានត្រឹមត្រូវហើយធានាថាជ័យជំនះលទ្ធិប្រជាធិបតេយ្យគឺខ្មែរទាំងអស់បានសុខអត់មានផាត់ចោលខ្មែរណាទេលើកលែងតែហ៊ុនសែននិងជនក្បត់ជាតិក្រុមគ្រួសារគាត់មកត្រាប់តូចក្រៅពីនឹងនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានអ្នកស្នេហាជាតិច្រើនដែរក៏ខ្ញុំសូមអំពាវនាវទៅលោកសខេងសូមឲ្យលោកសខេងនិងមេតបនិងមន្ត្រីជាន់ខ្ពស់នៅក្នុងជួរគណៈបកប្រជាជនថាហ៊ុនសែននឹងកម្ចាត់ពួកលោកហើយមិនយូរមិនឆាប់ពួកលោកមិនមែនជាត្រកូលហ៊ុនសែនដូច្នេះហ៊ុនសែននឹងកម្ចាត់ហើយហ៊ុនសែនអត់មានទុកចិត្តនរណាក្រៅពីកូនបង្កើតរបស់គាត់តកូលគាត់ទេអញ្ចឹងហើយសូមអស់លោកដែលជាមន្ត្រីជាមេតបក្នុងជួរគណៈបកប្រជាជនកុំចាំហ៊ុនសែនកំចាត់សូមអស់លោករៀបចំខ្លួនការពារខ្លួនកុំឲ្យហ៊ុនសែនកំចាត់អស់លោកតាន់សូមអស់លោកចាត់វិធានការខ្លួនឯងការពារខ្លួនឯងទៅចាប់ដៃជាមួយប្រជារាស្ត្រជាមួយអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យទូទាំងពិភពលោកដែលយើងប្រមូលកម្លាំងខ្មែរពីទូទាំងពិភពលោកដើម្បីវិលត្រឡប់ចម្រុកបុកទៅប្រទេសកម្ពុជាវិញដើម្បីធ្វើម៉េចបង្រួបបង្រួមកម្លាំងស្នេហាជាតិមានទាំងកងកម្លាំងប្រដាប់អាវុធមានទាំងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាដែលស្រឡាញ់ជាតិគឺយើងត្រូវតែធ្វើម៉េចទម្លាក់ហ៊ុនសែនកុំឲ្យក្រុមគ្រួសារហ៊ុនសែនបំផ្លាញជាតិដោយសក្តិពួកនេះជាជនក្បត់ជាតិបើយើងឲ្យហ៊ុនសែនក្បត់ជាតិដឹកនាំប្រទេសជាតិយើងនឹងរលាយហើយអញ្ចឹងខ្ញុំជឿថាការរួបរួមបែបនេះយើងធានាសវត្ថិភាពអាយុជីវិតដល់ខ្មែរទាំងអស់តែយើងធានាជោគជ័យសម្រាប់ប្រជារាស្ត្រខ្មែរទាំងមូលអរគុណឯកឧត្តមបានអនុញ្ញាតឲ្យខ្ញុំជម្រាបជម្រាបបងប្អូនជ័យយោកម្ពុជាអមតៈជ័យយោ